ក្រុមប្រឹក្សាខេត្តប៉ៃលិនប្រជុំសាមញ្ញលើកទី 23 ក្នុងកិច្ចប្រជុំនេះមានរបៀបវារៈដូចជា 1 ប្រកាសសមាជិកភាពនាយករងរដ្ឋបាលនាយកទីចាត់ការនិងប្រធានផ្នែកទទួលពាក្យបណ្ដឹងនិងកិច្ចការរដ្ឋបាលរបស់រដ្ឋបាលខេត្តប៉ៃលិន 2 ពីនិតនឹងអនុម័តសេចក្តីព្រៀងរបាយការណ៍ស្ដីពីការអនុវត្តការងារប្រចាំខែកុម្ភៈឆ្នាំ 2023 និងទិសដៅការងារបន្តរបស់រដ្ឋបាលខេត្តប៉ៃលិននិង 4 បញ្ហាផ្សេងៗកញ្ញាជាដាណែតនាយករដ្ឋបាលខេត្តបានអានដីការលេខ 003/2023ដល់កតត.និង 003/2023ដល់កតត.ចុះថ្ងៃទី 17 ខែមករាឆ្នាំ 2023ស្ដីពីការតែងតាំងនិងប្រគល់ភារកិច្ចជូនដល់មន្ត្រីរាជការនៃរដ្ឋបាលខេត្តមានរាយនាមដូចខាងក្រោម 1 លោកកើតចម្រើនអត្តលេខ 15/74ដប់កុដ 01/15ឋានន្តរៈសាក់នីយក្រមការថ្នាក់លេខ 1តែងតាំងឲ្យកាន់មុខតំណែងជានាយករងរដ្ឋបាលសាលាខេត្តប៉ៃលិន 2 លោកសុកសាវុតអត្តលេខ 17/86/00005ឋានន្តរៈសាក់អវរៈមន្ត្រីថ្នាក់លេខ 1តែងតាំងឲ្យកាន់មុខតំណែងជានាយករងរដ្ឋបាលសាលាខេត្តប៉ៃលិន 3 លោកសំសារ៉េតអត្តលេខ 17/11/20កុដ 0401ឋានន្តរៈសាក់ឧត្តមមន្ត្រីថ្នាក់លេខ 6តែងតាំងឲ្យកាន់មុខតំណែងជានាយករងរដ្ឋបាលសាលាខេត្តប៉ៃលិន 4 លោកសុនយីអត្តលេខ 17/3កុដ 0412ឋានន្តរៈសាក់វរៈមន្ត្រីថ្នាក់លេខ 2តែងតាំងឲ្យកាន់មុខតំណែងជានាយករងរដ្ឋបាលសាលាខេត្តប៉ៃលិន 5 លោកញើកុងគាអត្តលេខ 18/90ដប់កុដ 0022ឋានន្តរៈសាក់នាយក្រមការថ្នាក់លេខ 2តែងតាំងឲ្យកាន់មុខតំណែងជានាយកទីចាត់ការគ្រប់គ្រងធនធានមនុស្សសាលាខេត្តប៉ៃលិន 6 លោកតិធីអត្តលេខ 17/20/20294ឋានន្តរៈសាក់នាយក្រមការថ្នាក់លេខ 3តែងតាំងឲ្យកាន់មុខតំណែងជានាយកទីចាត់ការអន្តរវិស័យសាលាខេត្តប៉ៃលិន និង ទី 7 ប្រកុលភារកិច្ចលោកទឹករតនាអត្តលេខ 17/70/0007ក្របខណ្ឌលេខាធិការរដ្ឋបាលថ្នាក់លេខ 6ឲ្យកាន់មុខតំណែងជាប្រធានផ្នែកទទួលពាក្យបណ្ដឹងនិងកិច្ចការរដ្ឋបាលនៃការិយាល័យប្រជាពលរដ្ឋខេត្តប៉ៃលិន ក្រោយពីបានស្ដាប់ការលើកឡើងពីរបៀបវារៈនិងបញ្ហាសំខាន់ៗក្នុងកិច្ចប្រជុំរួចមកលោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍ក្រានរំលឹកដល់អាជ្ញាធរមូលដ្ឋានក្រុងស្រុកឃុំសង្កាត់ជាពិសេសមន្ត្រីអង្គភាពជំនាញពាក់ព័ន្ធជំវិញខេត្តត្រូវមើលឡើងវិញនៅរាល់បញ្ហានីពេលកន្លងមកមិនត្រូវទុកចោលនោះទេគឺត្រូវដោះស្រាយជូនពលរដ្ឋឲ្យបានទាន់ពេលវេលាដោយមិនត្រូវរើសអើងប្រកាន់បព្វនិយមនិងគ្រួសារនិយ
ស់ខ្លួនហើយបើបញ្ហាណាមិនអាចដោះស្រាយបានសូមប្រញាប់រីកាមករដ្ឋបាលខេត្តដើម្បីធ្វើការដោះស្រាយបានទាន់ពេលវេលាមានប្រសាសន៍បូកសរុបក្នុងកិច្ចប្រជុំឯកឧត្តមជាចន្ទិនប្រធានក្រុមប្រឹក្សាខេត្តប៉ៃលិនបានកោតសរសើរដល់រដ្ឋបាលខេត្តប៉ៃលិនដែលមានលោកជំទាវបានស្រីមុំជាអភិបាលខេត្តបានធ្វើការអភិវឌ្ឍខេត្តឲ្យមានការរីកចម្រើនជាបន្តបន្ទាប់គួរជាទីមោទនៈហើយបានខិតខំប្រឹងប្រែងធ្វើការដោះស្រាយនៅរាល់បញ្ហានានាជូនដល់ប្រជាពលរដ្ឋនិងការអនុវត្តនូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពនៅតាមមូលដ្ឋានប្រកបដោយប្រសិទ្ធភាពខ្ពស់
ជាមួយគ្នានេះអាយុដំប្រធានក្រុមប្រឹក្សាខេត្តក៏បានមានប្រសាសន៍ផ្ដាំផ្ញើដល់ថ្នាក់ដឹកនាំមន្ត្រីរាជការទាំងអស់ជាពិសេសមន្ត្រីរាជការដែលទៅប្រកាសចូលកាន់មុខតំណែងថ្មីនាពេលនេះត្រូវខិតខំបន្ថែមទៀតក្នុងការអនុវត្តការងារប្រកបដោយប្រសិទ្ធភាពមានសាមគ្គីភាពផ្ទៃក្នុងនិងមានស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការបំពេញការងារស្របតាមគោលនយោបាយច្បាប់និងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធ ព្រមទាំងការអនុវត្តគោលនយោបាយវិមជ្ឈការនិងវិសាហមជ្ឈការនៅរដ្ឋបាលថ្នាក់ក្រោមជាតិ។